នៅក្រៅពេលវេកកម្មដ៏មួយកញ្ញាឆ្នាំ2001អូសាម៉ាប៊ីនឡាដិនបានខ្លាញ់ទៅជាមេភារកិច្ចជន់ដែលត្រូវបានគេតាមប្រមាណជាង២បំផុតនៅលើពិភពលោកអាមេរិកបានប្រកាសផ្តល់រង្វាន់រហូតដល់ទៅ20,000,000 ដុល្លារដល់អ្នកណាដែលផ្តល់ព័ត៌មានឈានទៅចាប់ខ្លួនប៊ីនឡាដិនបានអាមេរិកនៅពេលដែលលើកទ័ពចូលទៅឈ្លានពានប្រទេសអាហ្វហ្គានីស្ថានហើយត្រូវចំណាយលុយរហូតដល់ទៅរាប់ពាន់លានដុល្លារនោះក៏បានអះអាងផងដែរថា គូដែលសំខាន់បំផុតគឺដើម្បីតាមប្រមាញ់មីនឡាដិនក៏ប៉ុន្តែប្រមាណជាដប់ឆ្នាំក្រោយមកមីនឡាដិននៅតែមិនត្រូវបានគេរកឃើញហើយសូម្បីតែមីនឡាដិនលាក់ខ្លួននៅក្នុងប្រទេសណាពិតប្រាកដនោះក៏គេមិនតែអាចដឹងច្បាស់ផងដោយព័ត៌មានខ្លះថានៅក្នុងប្រទេសអាហ្វហ្គានីស្ថានខ្លះថានៅប៉ាគីស្ថានហើយរហូតមានខ្លះទៀតថានៅក្នុងប្រទេសអ៊ីរ៉ង់នៅក្នុងអំឡុងពេលនោះ អង្គការបានទៅបន្តរៀបចំផែនការវិប្រហាភារកម្មទៅលើលោកខាងលិចរួមមានដូចជាភារកម្មនៅបាលីឥណ្ឌូនេស៊ីឆ្នាំ2007នៅទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញឆ្នាំ2004និងនៅទីក្រុងឡុងប្រទេសអង់គ្លេសឆ្នាំ2005ជាដើមនៅក្នុងប្រតិបត្តិការតាមប្រមាណមីនឡាដិនអាមេរិកបានប្រើគ្រប់មធ្យោបាយដ៏ទំនើបៗដែលខ្លួនមានរួមមានទាំងផ្កាយរណបនិងយន្តហោះឈ្លបយកការហៅ GPS គឺប្រព័ន្ធអេឡិចត្រូនិកដ៏ទំនើបក្នុងការលួចតាមដានការតាក់ទងតាមប្រព័ន្ធទូរស័ព្ទនិងអ៊ីនធឺណិតក៏ប៉ុន្តែបញ្ហាដែលចោទគឺចោទលើត្រង់ថាប៊ីនឡាដិនដែលដឹងអំពីតាតិចអាមេរិកបានជិះវៀងដាច់ខាតមិនប្រើទូរស័ព្ទឬអ៊ីនធឺណិតហើយប្រើមធ្យោបាយតាក់ទងដ៏ចាស់កម្រិតមួយគឺអ្នកនាំសារអ្នកនាំសារនេះហើយដែលក្រុមការងាររបស់ CIA យកស្គូចជាអាទិភាពមួយនៅក្នុងការតាមរកប៊ីនឡាដិនហើយនៅឆ្នាំ2004 ដំរីដ៏សំខាន់មួយក៏បានលេចឡើងតាក់ទងទៅនឹងអ្នកនាំសាររបស់មីឡាដិននៅគ្វាន់តាណាមូទីតាំងដែលអាមេរិកជួលពីគីម៉ាយកមកធ្វើជាមូលដ្ឋានតបជើងទឹកត្រូវបានគេយកទៅប្រើធ្វើជាទីតាំងឃុំឃាំងភារកិច្ចដែលគេចាប់ខ្លួនពីបរទេសជាពិសេសគឺសមាជិកក្រុម Al-Qaeda នៅក្នុងការសួរចម្លើយអ្នកទោសនៅគ្វាន់តាណាមូនេះមានឈ្មោះមនុស្សម្នាក់គឺ Al-Qaeda ដែលគេតែងតែលួចញឹកញាប់ជាងគេ រហូតធ្វើឲ្យក្រុមការងារ CIA មានការសង្ស័យថាអាល់កូវេទីនេះគឺជំនួសដ៏សំខាន់មួយនៅក្នុងរចនាសម្ព័ន្ធរបស់អាល់កេដាហើយប្រហែលជាមានជាប់ទាក់ទងជិតដិតជាមួយនឹងប៊ីនឡាដិនឬមួយក៏អាចជាឈ្មោះសង្កត់របស់ប៊ីនឡាដិនផងក៏អាចថាបានអាល់កូវេទីក៏បានក្លាយទៅជាអតិភិបដ៏ធំមួយរបស់ក្រុមការងារ ឆ្នាំ 2008 លោកអូបាម៉ាបានចាប់ឆ្នោតជាប្រធានាធិបតីអាមេរិកជាមួយនឹងការសន្យាថាលោកនឹងធ្វើអ្វីៗគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីធ្វើយ៉ាងណាស្វែងរក Bin Laden ឲ្យទាន់តែឃើញលោកអូបាម៉ាបានដាក់បញ្ជាឲ្យ CIA យកការប្រមាញ់ Bin Laden មកធ្វើជាអធិភាពទីមួយហើយក្នុងពេលជាមួយគ្នាលោកអូបាម៉ាក៏បានដាក់សម្ពាធយ៉ាងខ្លាំងផងដែរទៅលើរដ្ឋាភិបាលប៉ាគីស្ថានឲ្យសហការក្នុងការតាមរក Bin Laden នៅពេលនោះ ប៉ាគីស្ថានគឺជាសហព័ន្ធមិត្តដ៏សំខាន់របស់អាមេរិកដែលក្នុងមួយឆ្នាំមួយឆ្នាំប៉ាគីស្ថានបានទទួលនូវជំនួយរាប់ពាន់លានដុល្លារពីអាមេរិកជាពិសេសគឺជំនួយខាងផ្នែកយោធាដើម្បីជាធ្នូក្នុងការជួយអាមេរិកក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងភេរវកម្មក៏ប៉ុន្តែក្នុងពេលជាមួយគ្នានោះអាមេរិកសង្ស័យថាប៉ាគីស្ថានខ្វះភាពស្មោះត្រង់ដោយដៃម្ខាងយកលុយពីអាមេរិកឯដៃម្ខាងទៀតលួចជួយក្រុមភេរវកម្មដោយសម្ងាត់ឬយ
ដោយទីភ្នាក់ងារចារកិច្ចប៉ាគីស្ថានចាប់ផ្ដើមចែករំលែកព័ត៌មានសង្កត់ជាច្រើនតាក់ទងទៅនឹងក្រុមភេរវជនជាពិសេសបានផ្ដល់បញ្ជីលេខទូរស័ព្ទចំនួនរាប់រយដែលគេសង្ស័យថាមានជាប់ពាក់ព័ន្ធទៅនឹងអាល់កៃដាតាមរយៈការលួចស្ដាប់លេខទូរស័ព្ទអស់ទាំងនេះហើយដែល CIA អាចកំណត់មុខសញ្ញាអាល់កូវៃទី
ដែលកំពុងតែរស់នៅក្នុងប្រទេសប៉ាគីស្ថានហើយដែលគេកំណត់ថាជាអ្នកនាំសារដោយចំនួនបំផុតរបស់ប៊ីនឡាដិនចាប់ពីខែសីហាឆ្នាំ2010 ក្រោមការឃ្លាំមើលពីលើដោយផ្ការណបនិងដ្រូនឆ្លប់យកការរបស់អាមេរិកនៅពីនោះ ដែលនៅមិនឆ្ងាយប៉ុន្មានពីរដ្ឋធានីអ៊ីស្លាមាបាតរបស់ប៉ាគីស្ថានអាល់កូវៃទីបានបើកឡានចូលទៅក្នុងផ្ទះមួយដែលគេមើលមិនផ្លែពីខាងក្រៅគឺជាផ្ទះធម្មតាមួយក៏ប៉ុន្តែក្រោយពីការតាមឃ្លាំមើលយ៉ាងដិតដល់ទាំងតាមរយៈផ្កាយរណបនិងដ្រូនឆ្លប់យកការនិងទាំងការដាក់ពង្រីភ្នាក់ងារចារកិច្ចឲ្យបំណងខ្លួនជាប្រជាជនសម័យធម្មតាឲ្យទៅរស់នៅជុំវិញនោះស៊ីអ៊ីអាក៏បានសន្និដ្ឋានថាអ្នកដែលរស់នៅក្ន
ថានោះគឺជាប៊ីឡាដិនអ្នកក្នុងពេលដែលស៊ីអាបន្តតាមរកភ័ស្តុតាងដើម្បីបញ្ជាក់ពីវត្តមានរបស់ប៊ីឡាដិននៅអាបូតាបាននៅឯស៊ីតាវិមានឯណោះវិញលោកអូបាម៉ាបានកោះប្រជុំសម្ងាត់នៅមន្ត្រីចំណុចចំណិតដើម្បីជជែកអំពីចំណាត់ការបន្តនៅពេលនោះស៊ីណារីយ៉ូចំនួន3ត្រូវបានលើកឡើងទី1គឺសហការជាមួយនឹងអាញាធិបតេយ្យប៉ាគីស្ថានក៏ប៉ុន្តែស៊ីណារីយ៉ូនេះត្រូវបានច្រានចោលភ្លាមៗដោយសារតែគេមិនទុកចិត្តប៉
ក៏ប៉ុន្តែស៊ីណារីយ៉ូទី២នេះក៏ត្រូវបានចរចាចោលដោយគ្នាដោយសារតែលោកអូបាម៉ាបារម្ភខ្លាចមានស្លាប់ជនស៊ីវិលដែលនៅក្បែរខាងនៅម្យ៉ាងទៀតគឺខ្លាចសាកសពមានរ៉ាដិនត្រូវខ្ទេចខ្ទីទាំងស្រុងលែងមានភ័ស្តុតាងសម្រាប់ប្រាប់សាធារណជនស៊ីណារីយ៉ូទី៣ដែលលោកអូបាម៉ាសម្រេចជ្រើសរើសយកគឺការបញ្ជូនកងកម្លាំងដោយពិសេសឲ្យលួចចូលទៅធ្វើការវាយប្រហារលើផ្ទះនៅអាបូតាបាត ឧស្សាហ៍ពីឆ្នាំ2006លោកបារ៉ាក់អូបាម៉ាបានប្រកាសឲ្យពិភពលោកទាំងមូលបានដឹងថាអូសាម៉ាបិនឡាដិនមេភេរវៈជនដែលគេតាមរកមុខបំផុតអរិយាពេលដប់ឆ្នាំមកហើយនោះត្រូវបានសម្លាប់នៅក្នុងប្រតិបត្តិការកម្មង់ដូអាមេរិកនៅក្នុងទីក្រុងអាបូតាបាតប្រទេសប៉ាគីស្ថានអ្វីៗត្រូវបានរៀបចំធ្វើឡើងតាំងពីរកខែមុនដោយលក្ខការយ៉ាងសម្ងាត់បំផុត នៅខែមករាឆ្នាំ 2011 នៅក្នុងពេលដែល CER កំពុងតាមឃ្លាំមើលផ្ទះនៅអាបូតាបាតហើយគេនឹងមិនទាន់ប្រកាសច្បាស់នៅឡើយផងថាអ្នកដែលនៅក្នុងផ្ទះនោះគឺជាប៊ីនឡាដិនលោកអូបាម៉ាបានចេញបញ្ជាឲ្យរៀបចំគម្រោងការទុកជាស្រេចដើម្បីត្រៀមបើកប្រតិបត្តិការវាយប្រហារលើប៊ីនឡាដិនភារកិច្ចនេះត្រូវបានគេប្រគល់ទៅឲ្យកងកម្លាំងដូដ៏ចំណាំបំផុតរបស់អាមេរិកដែលគេឲ្យឈ្មោះថា SEAL Team 6 ថ្ងៃទី16ខែមករានាយកទីភ្នាក់ងារចារកិច្ច CIA កូឡុកលេអនប៉ានីតាបានជួបដោយសម្ងាត់ជាមួយនឹងមេបញ្ជាការកងកម្លាំងដូអាមេរិកគឺអត់ដំនីវីអៃវីលៀមម៉ាក់ក្រេវិនដើម្បីពំនាំយកប័ណ្ណបញ្ជីពីលោកអូបាម៉ាឲ្យរៀបចំព្រឹត្តិបត្តិការកម្លាំងដូនៅអាបូតាបាតក៏ប៉ុន្តែដោយមិនត្រូវបានចេញឲ្យដឹងថាគោលដៅនៃការវាយប្រហារនោះគឺមានតែដិននៅខែមេសាស៊ីលធីម 6 ចាប់បានធ្វើការហាត់សមនៅក្នុងផ្ទះមួយដែលត្រូវបានគេសាងសង់ឡើងឲ្យដូចគ្នាទាំងស្រុងនឹងទំហំប៉ុនគ្នាគឺនឹងផ្ទះនៅអាបូតាបាតតាមគម្រោងការកងកម្លាំងដូចចំនួន 23 នាក់រួមជាមួយនឹងអ្នកបកប្រែម្នាក់នឹងធ្វើដំណើរតាមអូថំពីកញ្ចក់ចំនួន 2 គ្រឿងហោះហើរនៅពេលយប់ងងឹតចេញពីប្រទេសអាហ្គានីស្ថានសម្ដៅទៅអាបូតាបាត
នៅពេលទៅដល់ទីហ៊ានប្រមួយអ្នកនឹងត្រូវដាក់ពង្រីនៅខាងក្រៅរបងផ្ទះប្រមួយអ្នកផ្សេងទៀតត្រូវចោះតាមខ្សែពួរពីអធំពីកញ្ចក់ទៅលើដំបូលផ្ទះវាចាក់ចោះទៅចន់ខាងក្រោមចំណែកឯដល់ពីអ្នកផ្សេងទៀតចោះចោះនៅខាងក្នុងបរិវេណផ្ទះវាលោកចាប់ពីចំផ្ទាល់ដីឡើងទៅចន់ខាងលើកិច្ចសរុបចាប់តាំងពីពេលទៅដល់រហូតពេលបញ្ចប់ប្រតិបត្តិការហើយឡើងអធំពីកញ្ចក់មកវិញការវាឈ្មោះនេះ ត្រូវចំណាយពេលយ៉ាងយូរបំផុតត្រឹម30នាទីធ្វើយ៉ាងណាចាក់ចេញពីអាវុធរបស់ដោយសុវត្ថិភាពមុនពេលដែលកងទ័ពប៉ាគីស្ថានធ្វើដំណើរមកដល់ដើម្បីគិតពីរ៉ាដាររបស់កងទ័ពអាកាសប៉ាគីស្ថានលោកម៉ាក់ក្រេវិនបានធ្វើសម្ណាពិសេសសុំប្រើប្រាស់អធំពីកញ្ចក់ធុនទំនើបចុងក្រោយបំផុតដែលអាមេរិកទើបនឹងផលិតបានហើយដែលមានបច្ចេកវិទ្យាទំនើបខាងបំងកាយពីរ៉ាដានៅថ្ងៃទី23មួយខែមេសា ក្រោយពីបានហាត់សមអរិយាពេលជិតមួយខែកងកម្លាំងដូអាមេរិកបានធ្វើដំណើរតាមយន្តហោះទៅកាន់មូលដ្ឋានទ័ពអាមេរិកមួយនៅក្នុងទីក្រុងចិលាឡាបាតប្រទេសអាហ្វហ្គានីស្ថានដើម្បីរងចាំបញ្ជាពីលោកអូបាម៉ារហូតមកទល់នឹងពេលនោះកងកម្លាំងដូអស់ទាំងនេះនៅតែមិនទាន់ដឹងនៅឡើយទេថាចំណុចស៊ីកនៃប្រតិបត្តិការដែលគេត្រៀមធ្វើនេះគឺមានតែដែនតាកាពិតសូម្បីតែស៊ីអាក៏នៅមិនទាន់មានភស្តុតាងដែលអាចបញ្ជាក់ច្បាស់100%រយន
ត្រង់ពីបានតាមខ្លងមើលអរិយភាពប្រមាណជាអាហ្វហ្គានីស្ថានយុគថ្ងៃសៅរ៍ទី30មេសាឆ្នាំ2001អដាមសេនីអេតម៉ាក្រាវិនបានចេញបញ្ជាឲ្យក្រុមកម្មង់ដូត្រៀមខ្លួនបាក់ប្រតិបត្តិការវិលុកលើផ្ទះនៅអាបូតាបាតនៅយុគថ្ងៃអាទិត្យឈានចូលថ្ងៃច័ន្ទទី2ឧសភាដែលបញ្ជាក់ប្រាប់ពួកគេថាគោលដៅនៃការវិប្រហារនេះគឺដើម្បីសម្លាប់អូសាម៉ាបិនឡាដិននៃភារកិច្ចដែលទទួលខុសត្រូវលើការវិប្រហារភេរវកម្មដ៏ធំបំផុតមានលើសហរដ្ឋអាមេរិកកាលពីថ្ងៃទី11ខែកញ
ដែលបានចាប់និងសាមសិបនាទីយប់មកក្នុងស្រុកកម្លាំងដូចទាំង20បែកណាស់ឡើងជិះអធិបតេយ្យកិច្ចពិសេសពីក្រុងចាក់ចេញពីបន្ទាយនៅចលនាឡាបានហោះតាមពីក្រោយដោយអធិបតេយ្យធុនស៊ីណុកពីក្រុងស៊ីទៀតលោកកងកម្លាំងដូចចំនួន50 លោកអូបាម៉ានឹងមន្ត្រីចំណិតចំណិតទទួលបន្ទុកខាងផ្នែកសន្តិសុខជាតិអាមេរិកជួបប្រជុំគ្នានៅសេតាវីមានដើម្បីតាមដានមើលប្រតិបត្តិការតាមរយៈរូបភាពបញ្ជូនដល់ផ្ទាល់ពីដ្រូនឆ្លប់យកាដែលហោះនៅពីលើអាវុធបានម៉ោងប្រមាណជា12:30នាទីរំលងអាធ្រាត្រអធិបតេយ្យចាក់ទាំងពីរគ្រួងរបស់កងកម្លាំងដូស៊ីលធីម6បានហោះទៅដល់ផ្ទះនៅអាវុធបានអធិបតេយ្យចាក់ទី1រៀបចំចោះចតនៅក្នុងបរិវេណផ្ទះក៏ប៉ុន្តែ ត្រូវធ្លាក់ដោយជួបនឹងបញ្ហាអាកាសធាតុគ្រោះថ្នាក់នេះមិនបានបណ្ដាលឲ្យមានអ្នករងរបួសនោះទេក៏ប៉ុន្តែវាតម្រូវឲ្យមានការផ្លាស់ប្ដូរផែនការដើម្បីសម្របខ្លួនទៅតាមស្ថានភាពជាក់ស្ដែងអធិបតេយ្យចាក់ទី2ដែលក្រុមតម្លាក់កងកម្លាំងដូនៅលើដំបូលផ្ទះក៏ត្រូវប្ដូរមកចោះចតនៅខាងក្រៅបរិវេណផ្ទះវិញរួចហើយទើបវាលោកចូលតាមទ្វាររបងចូលទៅខាងក្នុង ក្រៅពីបានជួបប្រយុទ្ធគ្នាមួយប្រាវជាមួយនឹងភេរវកជននៅជាន់ផ្ទាល់ដីកម្លាំងដូអាមេរិកបានវាយលុកទៅជាន់ខាងលើហើយបានរកឃើញនិងបានសម្លាប់បិនឡាដិននៅក្នុងបន្ទប់ដេកនៅជាន់ទី3ប្រមាណជា30-8នាទីក្រោយពីចាប់ផ្ដើមប្រតិបត្តិការកងកម្លាំងដូអាមេរិកបានចាក់ចេញពីអាវុធបាទហោះសម្ដៅទៅកាន់ប្រទេសអាហ្វហ្គានីស្ថានវិញដែលនាំទៅជាមួយនៅសាកសពរបស់បិនឡាដិនព្រមទាំងកុំព្យូទ័រជាច្រើនគ្រឿងដែលផ្ទុកនៅឯកសារសំ
ដើម្បីធ្វើយ៉ាងណាជៀសវាងកុំឲ្យបច្ចេកវិទ្យាដ៏ទំនើបនៅសម្ងាត់ត្រូវធ្លាក់ទៅក្នុងដៃសត្រូវនៅវ៉ាស៊ីនតោនម៉ោងដល់មួយនៅ 30:30 នាទីយប់ថ្ងៃទី 1 ឧសភាត្រូវជាម៉ោង 8 និង 30:30 នាទីព្រឹកថ្ងៃទី 2 ឧសភានៅប៉ាគីស្ថានលោកអូបាម៉ាបានធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈប្រកាសឲ្យពលរដ្ឋអាមេរិក
Tonight, I can report to the American people and to the world. The United States has conducted an operation that killed Osama bin Laden, the leader of Al-Qaeda. Terrorists.